សូមបងប្អូនចុច Subscribe និងសញ្ញារូបក្តឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទគឺមានចំណងជើងថាក្រោយធ្វើកសិលវិจัยរកឃើញសភាពសពក្មេងទាំងពីរត្រូវឃាតករប្រើអំពើសាហាវហួសថ្លែងបាទក្មេងស្រី2នាក់បងប្អូនត្រូវជន់មិនស្គាល់មុខសម្លាប់ដោយមិនមានអ្នកណាដឹងម្នាក់នៅក្នុងភូមិថ្មីឃុំសាស្រុកបរិបូរខេត្តកំពង់ឆ្នាំងមកដល់ពេលនេះសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សស្រីប្រុសស្រី2នាក់ប្តីប្រពន្ធដែលត្រូវជាឪពុកមីនិងម្ដាយមីងកុមារីរងគ្រោះទាំងពីរជាបណ្ដោះអាសន្នសិនសមត្ថកិច្ចឃាត់ខ្លួនដោយរកឃើញតម្រុយខ្លះខ្លះសង្ស័យជាប់ពាក់ព័ន្ធនឹងករណីរឿងឃាតកម្មនេះនិងដើម្បីបន្តការបើកស្រាវជ្រាវបើតាមសេចក្តីរាយការណ៍មកថារហូតមកដល់ល្ងាចថ្ងៃទី19ខែតុលាឆ្នាំ2018សមត្ថកិច្ចមិនទាន់បានទម្លាយចេញឲ្យដឹងអំពីករណីពាក់ព័ន្ធយ៉ាងណាយ៉ាងណានោះឡើយក្នុងរឿងឃាតកម្មជាមួយនឹងជនសង្ស័យទាំងពីរនាក់នោះឡើយទេចំណែកអ្នកកសែតដែលកំពុងតែអង្កេតលើករណីនេះក៏មិនត្រូវបានអនុម័តឲ្យថតរូបបាទសំទោសអនុញ្ញាតឲ្យថតរូបជនសង្ស័យទាំងពីរនាក់នេះផងដែរបើតាមការធ្វើកសិលវិจัยលើសាកសពកាលពីថ្ងៃទី18ខែតុលាបានឲ្យដឹងថាកុមារីរងគ្រោះឈ្មោះអនលក្ខណាអាយុ14ឆ្នាំត្រូវបានឃាតករវាយបំបាក់ឆ្អឹងជំនីខាងស្ដាំវាយបំពង់កនិងដៃជើងទាំង4ត្រូវកាច់បំបាក់ដើម្បីយកសាកសពញាត់បញ្ចូលនៅក្នុងហឹបដាក់ខោអាវចំណែកឯកុមារីឈ្មោះជុនមេតាអាយុ7ឆ្នាំក៏ត្រូវបានឃាតករកាច់បំបាក់សម្លាប់ចោលបាត់កាច់បំបាក់កសម្លាប់ចោលហើយញាត់ចូលទៅក្នុងហឹបទាំងពីរអ្នកបងប្អូនផងដែរសូមបញ្ជាក់ផងដែរនៅក្នុងរឿងឃាតកម្មដ៏សាហាវមួយនេះប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរមូលដ្ឋានបានសំណូមពរនិងទទូចទៅដល់សមត្ថកិច្ចជំនាញគ្រប់ជាន់ថ្នាក់មេត្តាជួយពន្លឿនក្នុងការស៊ើបអង្កេតស្រាវជ្រាវដើម្បីវែកមុខឃាតករដៃដល់ក្នុងករណីឃាតកម្មដ៏សាហាវខាងលើនេះនិងចាប់ខ្លួនមកផ្ដន្ទាទោសទៅតាមច្បាប់ឲ្យបានឆាប់ៗនៅក្នុងពេលឆាប់ៗផងដែរបាទនេះគឺជារឿងឃាតកម្មមួយដែលសាហាវខុសខើបំផុតគឺកាច់បំបាក់ដៃបំបាក់ជើងកាច់ឆ្អឹងជំនីហើយនឹងក្មេងស្រីតូចម្នាក់ទៀតគឺកាច់កបំបាក់ហើយញាត់ចូលទៅក្នុងហឹបកអាវផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់ព័ត៌មានទី1ត្រឹមប៉ុណ្នេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលតកតងជាមួយនឹងព័ត៌មានទី1នេះផងដែរបាទនេះគឺជារូបថតក្មេងស្រីរងគ្រោះមុនពេលដែលស្លាប់ឃើញហើយសែនអាណិតខ្លោចចិត្តរូបថតក្មេងស្រីរងគ្រោះមុនពេលស្លាប់ឃើញហើយសែនអាណិតដែលត្រូវឃាតករចិត្តសាហាវខូខើសម្លាប់ញាត់ចូលហឹបទូខោអាវនៅថ្ងៃទី18ខែតុលាឆ្នាំ2018នេះស្ថិតនៅភូមិថ្មីឃុំផ្សារស្រុកបរិបូរខេត្តកំពង់ឆ្នាំងជនរងគ្រោះទាំងពីរនាក់គឺជាបងប្អូនបង្កើតនឹងគ្នាដោយបងស្រីមានឈ្មោះថាអូនលក្ខណាអាយុ14ឆ្នាំនិងប្អូនស្រីមានឈ្មោះថាអុលធីដាអាយុ7ឆ្នាំចំណែកឯឪពុកបានទៅធ្វើការនៅឯប្រទេសថៃនិងម្ដាយធ្វើជាកម្មកររោងចក្រនៅឯទីក្រុងភ្នំពេញហើយពេលនេះសមត្ថកិច្ចជំនាញកំពុងធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់បំផុតដើម្បីតាមប្រម៉ាញ់ឃាតករនោះមកផ្ដន្ទាទោសទៅតាមច្បាប់ចំណែកឯសាកសពត្រូវបានគេប្រគល់ឲ្យក្រុមគ្រួសារធ្វើបុណ្យតាមប្រពៃណីផងដែរក្តីរាយការណ៍ពីមូលដ្ឋានដែលបានដកស្រង់សម្ដីលោករបស់ពូជនរងគ្រោះបានឲ្យដឹងថាជាធម្មតាក្មេងស្រីទាំងពីរជារៀងរាល់ព្រឹកតែងតែទៅផ្ទះរបស់គាត់ហូបបាយទឹកនិងយកគោទៅចងឲ្យស៊ីស្មៅជាធម្មតាចំណែកឯព្រឹកថ្ងៃកើតហេតុគឺមិនបានឃើញក្មេងស្រីទាំងពីរនាក់នោះ
សាច់ញាតិក៏នាំគ្នាដើររកគ្រប់ទីកន្លែងតែរកមិនឃើញរហូតទៅដល់ម៉ោង 11:30 នាទីថ្ងៃត្រង់ពូជនរងគ្រោះបានឡើងទៅលើផ្ទះជនរងគ្រោះនិងបានបើកកេះមើលក៏ប្រទះឃើញសាកសពក្មេងស្រីទាំងពីរនាក់ដេកស្លាប់នៅក្នុងកេះនោះតើពូជនរងគ្រោះលើកចេញពីក្នុងកេះមកដាក់នៅខាងក្រៅនឹងបានប្តឹងទៅដល់សមត្ថកិច្ចចុះមកដល់កន្លែងកើតហេតុតែម្ដងអ្វីដែលកាន់តែគួរឲ្យអាសូរនោះឪពុកម្ដាយរបស់ក្មេងស្រីទាំងពីរមិនបាននៅផ្ទះជាមួយនោះទេព្រោះម្ដាយទៅធ្វើការរោងចក្រនៅឯរាជធានីភ្នំពេញនិងឪពុកទៅធ្វើជាកម្មករនៅឯប្រទេសថៃសពត្រូវបានប្រគល់ជូនក្រុមគ្រួសារដើម្បីធ្វើបុណ្យតាមប្រពៃណីផងដែរបាទនេះគឺជារឿងរ៉ាវមួយដែលសែតរន្ធត់គឺឃាតករគឺចិត្តសាហាវព្រៃផ្សៃមែនតែនគឺសម្លាប់កាច់បំបាក់កហើយញាត់ជួហឹបទាំងពីរអ្នកបងប្អូនក្មេងស្រីមួយ14ឆ្នាំមួយ7ឆ្នាំផងដែរបាទក៏ពេលនេះមិនទាន់ដឹងថាណាជាឃាតករពិតប្រាកដផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបើសិនជាមានអោយព័ត៌មានអាប់ដេតពីព័ត៌មាននេះខ្ញុំបាទនឹងយកមកចែកជូនប្រិយមិត្តតាមដានស្ដាប់បន្តទៀតផងដែរបាទពេលនេះខ្ញុំបាទក៏សូមគ្រប់លាសូមអរគុណ។